ាប់ម៉ែថាខ្យងហ៊ានទៅមិញប្រាប់ខ្ញុំថាខ្យងថៃអាហ្នឹងនៅពេញឡើងអឺអាហ្នឹងក៏កោអាហ្នឹងគេអត់ទីឯងយោឆ្ងាញ់ណាស់ទីបាទអាយោយអាបលៃចិត្តពុបាអេតជាធៀងឡើងអត់ទៅភ្លៀងឡើងពេញផ្លូវខ្ញុំចឹងថាយីហុកអាហ្នឹងខ្យងថៃយីអាហ្នឹងអាមាត់ឡែបឡែបលើដីហ្នឹងឡើងមែនទេចិត្តថាចិត្តថាមិនឡើងពេញផ្លូវគេកាត់នោះតែគ្មានខ្យងនេះទេខ្ញុំគិតជ្រួចច្បល់ហើយទេខ្ញុំដាក់នៅណាទៅមានខ្យងនេះទេខ្យងនេះមាននៅតំបន់មានឈើអំឈើធំចុះចងនឹងឡើងពេញតែផ្លូវវាពេញនឹងឯងអាគឺឃ្លីងភ្លើងហ្នឹងឯងណាទៅហូបជូរច្បល់ហ្នឹងចាំទៅពេញហៅឪខ្លួនឯងទៅមើលម្ដងហ្នឹង